ជំរាបសួរពីខ្ញុំបាទកំឡោះហ្វីឡាបាទថ្ងៃនេះខ្ញុំបានមកដល់ហាងក្មួយខ្ញុំផ្ទាល់គឺហាងលក់ទូរស័ព្ទបាទលក់ទិញនឹងឯកទេសជួសជុលខាងទូរស័ព្ទទំនើបបាទអញ្ចឹងបងប្អូនឃើញហើយនៅខាងលើនេះគឺផ្លាកគាត់បាទឈ្មោះ T-Fix បាទ T-Fix អញ្ចឹងហាងនេះគឺនៅកំពង់សោមបងប្អូនណាបាទនៅខាងកំពង់សោមអញ្ចឹងថ្ងៃនេះបានមកដល់ហាងគាត់ផ្ទាល់បាទក្មួយខ្ញុំគាត់នៅបើកហាងធ្វើទូរស័ព្ទផ្ទាល់តែម្ដងឥឡូវយើងទៅមើលនៅខាងក្នុងទាំងអស់គ្នាថាតើគាត់ធ្វើអីខ្លះបាទនេះតោះទៅមើលនៅខាងក្នុងទាំងអស់គ្នាបាទឥឡូវនេះមកជួបក្មួយខ្ញុំផ្ទាល់បាទម្ចាស់ហាងជួសជុលទូរស័ព្ទចង់ដឹងថាគាត់ធ្វើនៅកន្លែងណានៅអាស័យដ្ឋាននៅណាហើយតាក់ទងវាមិនត្រូវការតាក់ទងគាត់បាទគាត់នេះឈ្មោះរបស់ខ្ញុំសម្រាប់តាក់ទងហ្នឹងហើយលេខអីគេហ្នឹងលេខ Telegram បាទ Telegram លេខ call ក៏បានហ្នឹងលេខ call ក៏បានលេខ Telegram ក៏បានតាក់ទងគាត់បានឈ្មោះអីឈ្មោះ T-Fix ដាក់លេខ T-Fix បាទ T-Fix សម្រាប់ scan add ទៀតទៅវិញមកអូខេហ្នឹងរូបលើហ្នឹងអីលើហ្នឹងវា account ខ្ញុំហើយនៅណាអាស័យដ្ឋាននៅកំពង់សោមនៅផ្លូវ LV នៅផ្លូវ LV គេហៅផ្លូវតាកបីហើយនោះផ្លូវតាកបីគេហៅតាកបីបងប្អូនបាទថាកែងផ្ទះតាកបីអញ្ចឹងកែងផ្ទះតាកបីផ្ទះពណ៌ទឹកក្រូចហ្នឹងបាទអូផ្លូវ LV បាទហើយនៅផ្លូវ LV បាទអញ្ចឹង LV ហើយក្បែរពេទ្យដេសាមីក្បែរពេទ្យដេសាមីអញ្ចឹងបងប្អូនអ្នកនៅខាងកំពង់សោមបាទបើសិនជាត្រូវការយកទូរស័ព្ទមកជួសជុលបិទអេក្រង់បាទត្រូវការលក់ទូរស័ព្ទជូនឬក៏ទិញទូរស័ព្ទបាទនៅកន្លែងនេះគឺមានគ្រប់ប្រភេទបាទក្មួយខ្ញុំគាត់ទទួលធ្វើការងារទាំងអស់នេះហើយទូរស័ព្ទបិទឬក៏ជួសជុលឬក៏ធ្វើអីគឺថាត្រូវការតាក់ទងមកគាត់បាទក្មួយកំឡោះហ្វីឡាទេបងប្អូនណាបាទបងប្អូនណាខ្លះដែលហ្វេនកំឡោះហ្វីឡាបាទនៅជុំវិញខាងកំពង់សោមនេះបាទកុំភ្លេចមកហាង T-Fix បាទមានលក់មានទិញមានដូរក្រុមហ៊ុនទូរស័ព្ទបាទមានលក់កាតអត់មានលក់មានទាំងអស់បាទលក់កាតលក់ស៊ីមលក់អីទាំងអស់បាទអូមានច្រើនអញ្ចឹងនៅកន្លែងនេះគឺថាលក់ដូរច្រើនបាទអញ្ចឹងបងប្អូនណាត្រូវការកុំភ្លេចមកជួយទិញក្មួយកំឡោះហ្វីឡាបាទនៅកន្លែងនេះគាត់មកដល់សួរថាកំឡោះហ្វីឡាក្មួយកំឡោះហ្វីឡាហ្នឹងហើយគាត់ហ្នឹងហើយបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនចាំជួបគ្នាឱកាសក្រោយបាទបាយ